okay ប្រិមត្តទាំងអស់គ្នានេះមកផ្នែកនេះចាឥឡូវនេះសាលោកខ្ញុំណែជាតំណាងនេះខ្មែររបស់យើងលោកបានអញ្ជើញមកដល់ទីនេះមុនហ្នឹងយើងនៅខាងនោះឥឡូវយើងចង់ឲ្យគាត់មានប្រសាសន៍នៅទីនេះបន្តិចសូមបានស្វាគមន៍គាត់ផងចាសូមអរគុណបងប្អូនទាំងអស់ដែលបានជួយមកសសកសសំគឺថាយ៉ាងច្រើនកកកហើយយើងនៅខាងនោះក៏មានចំណានចំនួនច្រើនប្រហែលជាជាងនេះខ្លះបន្តិចតួចយើងសង្ឃឹមថាបងប្អូនយើងនៅប្រហែលពេលថាជា2ម៉ោងទៀតព្រោះប៉ូលីសឬថាប៉ូលីសគេស្នើសូមឲ្យយើងចប់នៅម៉ោង9ហ្នឹងប៉ុន្តែសង្ឃឹមថាបងប្អូននៅតែមានកម្លាំងសាយឡូឡារហូតដល់ម៉ោងហ្នឹងក៏ចង់ជំរាបបងប្អូនពីដំណឹងខ្លះៗដែលគួរយើងយកចិត្តទុកដាក់ពីព្រោះក្នុងការដែលយើងផ្សព្វផ្សាយពីរឿងធ្វើបាតកម្មហ្នឹងគឺថាមិនដល់ពេល24ម៉ោងផងគឺមានអ្នកដែលមើលទៅតាម SK Media ហ្នឹងដល់តែជាង 20,000 អ្នកបានតែជោគជ័យសម្បានណាប៉ុន្តែតែការដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងនោះទៅទៀតគឺការផ្សព្វផ្សាយតាមរយៈ SBN នេះគឺ Social Network នៅស្រុកខ្មែរនោះព្រោះបងប្អូននៅស្រុកខ្មែរគេធ្វើច្បាប់ទៅប្រកាសឡើងថាគេមិនអោយមើល Facebook ណាដែលតាក់ទងនឹងការប្រឆាំងគេទេហើយបើនៅណា Share បន្តទៀតគេត្រូវតែជាប់អាចជាប់គុកបានដែរយ៉ាងចឹងគេប្រកាសច្បាប់គេនេះគឺថាជាដើមបណ្ដាធ្វើច្បាប់បណ្ដាថាច្បាប់នៅអត់តែនឹកឃើញថាវាត្រូវថាធ្វើដើម្បីបង្កើនកម្លាំងការគៀបសង្កត់របស់គេនឹងយ៉ាងដល់ប្រេមផ្សាយតាមរបៀបយូកងគេថារបៀបគេថា Mafia នោះគឺគេចេះតែធ្វើឲ្យប៉ុន្តែដែលកត់ទំព័រនេះគឺ SBN ដែលចេញមកហ្នឹងគឺថាឥឡូវនេះមកទូលទៅពីនេះគឺថាមានជាង 37,000 ហ្នឹងគឺជាថាជា Facebook ដែលមានមូលដ្ឋាននៅស្រុកខ្មែរបងដេកថាបងប្អូនយើងអត់ឈឺក្បាលទេចង់ថាចាប់ដាក់គូក៏ដាក់គូអីមិនទៅគឺគេអត់មានគេថាគេលែងស្ដាប់គេលែងជឿគេលែងបាទឥឡូវបងប្អូនស្អីខ្មែរទី2ខ្មែរទី2រែកជាងទី2ខ្មែរទី2ខ្មែរទី2មានសូមតាកម្អោយចែកអាចមូនចឹងអាក្រក់មើលណាស់អាក្រក់ពេកណាស់ប៉ុន្តែយើងក៏សួរថាបើអាក្រក់ពេកណាស់អ្នកឯងកុំចូលទៅស៊ីខ្មោចជីប៉ែហ្នឹងបើអ្នកឯងចង់ស្រឡាញ់កិត្តិយសកុំទៅស៊ីប៉ែខ្មោចរបស់អ្នកដែលសម្លាប់លោកកានលីបើអ្នកឯងមិនចង់ឲ្យគេហៅថាខ្មោចស៊ីប៉ែសូមកុំចូលទៅស៊ីបាយរបស់អ្នកដែលសម្លាប់អឹមជីវិតវិជាហើយកានលីទាំងអស់អ្នកដែលស្លាប់ហើយអ្នកដែលគេចាប់ដាក់ទុកយើងកាន់ថាបើអ្នកឯងមានកិត្តិយសនៅមានថាក្តីថ្លៃថ្នូរអ្នកឯងមិនមែនតែគេឲ្យហៅមកស៊ីទៅទេឬអ្នកខ្លះមានរហូតដល់គេជួលឲ្យទៅស៊ីទៀតនៅលើនោះដូច្នេះការដែលទៅនឹងឡើងចូលទៅស៊ីនឹងគឺខ្ញុំមានការខ្មាស់អៀននេះទេដូច្នេះការដែលយើងស្អីឲ្យថាខ្មោចស៊ីប៉ានឹងគឺសំរុំឲ្យបងប្អូនមែនឬមែនដូច្នេះគ្រប់ឡានណាដែលបើកចូលឡើងចូលទៅយើងតែងសរសើរថាខ្មោចស៊ីប៉ាខ្មោចស៊ីប៉ាដើម្បីឲ្យគេចាំទុកជាអនុសាសន៍ទៅគ្រប់ទៅហើយតែខ្មោចស៊ីប៉ែនេះគឺវាមិនស្មានស្មាននឹងការឈឺចាប់ដែលគេមកលួចប្លន់កៅអី55ដែលបងប្អូនយើងជាង3លានអ្នកបោះឆ្នោតឲ្យនោះទេហើយការដែលយើងសាច់ហៅថាខ្មោចស៊ីប៉ែនេះវាមិនឈឺចាប់ស្មាននឹងការដែលអ្នកទៅជក់ឆ្នោតជាង5000អ្នកនៅសង្កាត់នៅភូមិដែលគេមកប្លន់យកកៅអីគាត់បង្ខំគាត់ឲ្យចុះចេញពីសាលាឃុំណាកាមកប្លន់យកមកចំណាយនឹងហើយបាទគឺបាទខំយកមកសុំទទួលរង្វាន់លួងលោមចូលគេយកទៅធ្វើការជាមួយគ្នាបើស្អប់គេណាស់ហើយខ្លាញ់គេណាស់ក៏ខ្ពើគេណាស់ហើយគេមកតាមមកទៀងទារង្វាន់គេឲ្យចូលទៅធ្វើការជាមួយខ្លួនដូច្នេះខ្មោចស៊ីប៉ែទាំងអស់ណាដែលចូលមកថ្ងៃនេះគឺសំមុខហើយគឺថាឡើងទៅនេះគឺថានិយាយថាខ្មោចស៊ីប៉ែនេះគឺឲ្យគេយកធំណាគឺថាមែនតែនទៅគឺអំពើដែលខ្លួនបានធ្វើនៅស្រុកខ្មែរហ្នឹងដែលកាប់សម្លាប់គេដែលចាប់គេដាក់គុំដែលប្លន់ទឹកដីគេប្លន់ស្រែទឹកដីគេខ្ញុំព្រៃខ្ញុំទុកលក់លក់អូនសើអូនអានកាត់ដៃកាត់ជើងកាត់កអីណាប៉ុន្តែគឺថាលក់បានចែកគ្នាសបាយណាស់គឺថាបំភ្លេចបំផ្លាញជើងឲ្យតោះតែរលីងមិនមែនត្រឹមតែរលួយទេដូច្នេះគឺក៏មកនិយាយអូនអានហើយយើងដឹងថាគេធ្វើនេះគឺដើម្បីនឹងអបអរសាទរនៅ7មករា7មករានេះគឺយើងដឹងថាគឺជានិមិត្តនៃរូបនៅគឺថាអំពើព្រៃផ្សៃអំពើដល់គួរខ្មាស់ស្អៀនមកពេលដាក់ការរំលឹកឲ្យយើងដឹងពីកោប្រាំដែលស្លាប់ខ្មែររាប់ម៉ឺនអ្នកដោយការលោកថាយើងចាំថាណាស់តែជីះឡានមកវិញជីះចាមនឹងយើងចាំមកព្រិចទេ7មករានេះគឺជានិមិត្តរូបនៃការមកផ្លន់ទឹកផ្លន់ដីរបស់ខ្មែរយើងពីសំណាក់យួនក៏7មករានេះគឺជានិមិត្តរូបនៃការបំភ្លឺកំផានប្រទេស7មករានេះជានិមិត្តរូបដែលកូនខ្មែរជាង30ឆ្នាំនៅរៀនតកលាស់ថ្ងៃហើយរៀនចេញមកនឹងមិនដឹងបានជាសញ្ញាបត្រខ្មោចសេះអីទេមកហើយតែទៅធ្វើខ្ញុំគេនៅស្រុកថៃ7មករានេះជានិមិត្តរូបដែលហ៊ុនសែនអបិ
បានធ្វើអ្វីទាំងអស់ដើម្បីដោះស្រាយការគ្មានការងារធ្វើការអត់មានការងារធ្វើការខ្វះគ្មាននយោបាយមកស្រុកខ្មែរគាត់ប្រមអក្ខរានេះគេបង្ហាញនឹងការពិចារណាស្រុកដល់យ៉ាងវេទនីខ្លោចផ្សារទៅធ្វើជាកលីគេនៅស្រុកថៃហើយដល់ SK Media